សូមគ្រប់ប្រិយមិត្តទូរទស្សនិកជនលោកអ្នកកំពុងតាមដានទស្សនាកម្មវិធីហោមានព័ត៌មានម៉ោងទី1នៃវេលានេះយើងខ្ញុំសូមសេចក្តីអនុញ្ញាតជម្រាបជូនរឿងរ៉ាវសំខាន់ដែលកើតឡើងនៅក្នុងសង្គមជាបន្តបន្ទាប់នៅវេលាព្រឹកថ្ងៃ10រោចខែពិសាខឆ្នាំមមែសប្បុស័កពុទ្ធសករាជ2559បាទត្រូវនៅថ្ងៃអង្គារទី12ខែឧសភាគ្រិស្តសករាជ2015មុននឹងចូលរឿងរ៉ាវលំអិតបន្តនោះសូមបកគោភិរៈក៏ដូចជានីតិជូនលោកសកជម្រាបជូនមេតិកាជាមុនសម្បត្តិបាទអរគុណច្រើនលោកបត្រាបាទទូរទស្សនិកជនជាទីគោរពរាប់អានមេតិកាព័ត៌មានសំខាន់នៅព្រឹកនេះគឺមេដឹកនាំគណៈបកប្រជាជនកម្ពុជាបានប្រកាសថាការមាក់ងាយផ្សេងដែលក្រៅពីការរៀបរាប់នៅក្នុងសេចក្តីថ្លែងការណ៍រួមរវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិក៏ខុសទៅនឹងវប្បធម៌សន្តិនិកដែរបាទហើយមួយរឿងទៀតគឺពាក់ព័ន្ធទៅនឹងបញ្ហានៅក្នុងសង្គមយើងនេះវិញគឺថាកសិករនៅក្នុងស្រុកសាលាក្រៅបាទខេត្តបៃលិនឯនោះគឺថាសម្ដែងការព្រួយបារម្ភចំពោះដំឡូងមីដែលកំពុងតែរងការរាំងស្ងួតបាទភ្លៀងធ្លាក់បាទហើយនៅឧត្តមមានជ័យគឺបងប្អូនប្រជាប្រដ្ឋនោះក៏ព្រួយបារម្ភដែរព្រួយបារម្ភពីរឿងស្ពានដែកដែលបាក់ស្រុតនាពេលខាងមុខហ្នឹងវាអាចបាក់ស្រុតនៅពេលខាងមុខហ្នឹងបាទហើយមួយរឿងទៀតដែរគឺថាពាក់ព័ន្ធទៅនឹងការចុះកាយប្រឡាយដើម្បីរំដោះទឹកនៅពេលដែលភ្លៀងវាលិចភ្លៀងវាធ្លាក់ហើយធ្វើឲ្យលិចនៅក្នុងសង្កាត់ចោមចៅសង្កាត់នោះមនុស្សច្រើនណាហើយភ្លៀងឲ្យតែភ្លៀងមកគឺលិចហ្មងភ្លៀងមកគឺលិចហ្មងចុះកាយបាទជាផ្សេងនឹងពេញយើងឯងរឿងច្រើនទៀតបងប្អូនឥឡូវនេះសូមបកគលវិរៈទៅលោកបុត្រាលំអិតពីរឿងបងប្អូនប្រជាកសិករនៅស្រុកសាលាក្រៅខេត្តបៃលិនលោកបារម្ភខ្លាំងណាស់អំពីរឿងដំឡូងមីរបស់លោកហ្នឹងពីព្រោះឥឡូវរាំងស្ងួតអត់មានទឹកទេបាទអរគុណលោកសខៈទូរទស្សនិកជនចាប់តាំងពីដើមឆ្នាំ2015មកខេត្តបៃលិនគឺហាក់បីដូចជាក្រៀមក្រំបន្តិចតាមដោយតំបន់ផ្សេងតែរួមទៅគឺអាចនិយាយថាទូទៅដែរភាគច្រើនដំណាំដំឡូងមីរបស់ពួកគាត់ហ្នឹងហាក់បីដូចជាស្វិតក្រៀមសពូនបន្តិចម្ដងដោយសារតែភ្លៀងនឹងអត់ធ្លាក់បាទហើយឈានទៅងាប់បើសិនជា1 ទៅ 2 សប្តាហ៍ទៀតនឹងវាគ្មានភ្លៀងបន្តនឹងអត់ធ្លាក់បាទអ៊ំប្រុសឈ្មោះគឹមសារ៉េតដែលគាត់រស់នៅក្នុងភូមិអូអំបិលស្ថិតនៅក្នុងឃុំស្ទឹងកាច់ស្រុកសាលាក្រៅហ្នឹងគាត់បានលើកឡើងប្រាប់អ្នកសារព័ត៌មានយើងទៅដល់កន្លែងហ្នឹងថាគាត់ក៏ដូចជាបងប្អូនប្រជាកសិករដទៃទៀតដែរគឺកំពុងតែមានការព្រួយបារម្ភជាខ្លាំងដោយដំណាំដំឡូងមីរបស់ពួកគាត់កំពុងតែស្វិតក្រៀមប្រឈមនឹងងាប់ពីព្រោះថាចាប់តាំងពីដើមមកមានដើមភ្លៀងធ្លាក់តិចតួចប៉ុណ្ណោះហើយបំផុតទៀតតិចបំផុតហើយអញ្ចឹងទេបើសិនបើជាផលដំណាំរបស់គាត់ខូចខាតទាំងស្រុងនោះហើយធ្វើឲ្យខាតបង់ថវិកាជាច្រើនពីព្រោះថាការដាំដំឡូងមីនេះចំណាយដើមទុនច្រើនហើយជាពិសេសគឺជាប់បុលធនាគារបាទធនាគារសំខាន់បំផុតហើយអញ្ចឹងទេចង់ដឹងកាន់តែច្បាស់សូមស្ដាប់នឹងការលើកឡើងបន្ថែមរបស់អ៊ំប្រុសខាងលើនិងរួមនឹងប្រធានមន្ត្រីកសិកម្មខេត្តបៃលិនបាទសូមជួយបាទខ្ញុំឈ្មោះកឹមសារ៉េតរស់នៅភូមិអូលអិលសង្កាត់ស្ទឹងកាច់ខណ្ឌសាលាក្រៅខេត្តបៃលិនខ្ញុំជាកសិករមួយរូបនៅក្នុងភូមិនេះក៏កន្លងមកការធ្វើចំការគឺកាក់កបគួរសមដែរប៉ុន្តែឆ្នាំនេះមិនសូវកាក់កបទេព្រោះអីការរាំងស្ងួតវាអូសបន្លាយពេលយូរពេកហើយធម្មតាការដាំដំឡូងគឺថាយើងដាំពីចុងខែ2ឬទៅដើមខែ3យើងត្រូវរួចរាល់អស់ប៉ុន្តែឆ្នាំនេះរាំងខ្លាំងពេកគឺថានេះដាំហើយនេះជាការដាំដើមខែ4ហើយការតាំងពីដាំមកទល់នឹងពេលនេះគឺគ្មានភ្លៀងតលសោះអញ្ចឹងដំឡូងទាំងអស់នេះគឺងាប់អស់ហើយការទិញដើមទៀតម្យ៉ាងគឺបើយើងដាំម្ដងហើយត្រូវខ្វះដើមបើខ្វះដើមយើងត្រូវការទិញពីថៃមកហើយទិញពីថៃនឹងទៀតគឺដើមដំឡូងគឺមួយបាច់ធ្វើគិតជាលុយបាត30តែបើគិតជាលុយខ្មែរគឺ3000ជាងអញ្ចឹងទេគឺថាថ្លៃណាស់ហើយកសិករមិនសង្ឃឹមអីសង្ឃឹមលើផលដំណាំនេះឯងបាទទូរទស្សនិកជនបើតាមការលើកឡើងបន្ថែមពីប្រធានមន្ត្រីកសិកម្មខេត្តបៃលិនលោកសាយសុផាតលោកបានលើកឡើងថានៅឆ្នាំ2015ហ្នឹងនិយាយចំទៅគឺដើមឆ្នាំ2015ហ្មងប្រជាកសិករដាំដំណាំដំឡូងមីមានចំនួនជាង15000ហិកតាបាទ15000ហិកតាដែរគឺទៀតជាងផែនការ20000ហិកតាដោយសារតែបញ្ហាធំបំផុតគឺលបាយទឹកភ្លៀងនៅដើមឆ្នាំហ្នឹងមានលក្ខណៈតិចតួចបំផុត
ហើយគឺធ្វើឲ្យប៉ះពាល់ទៅដល់ការដាំដុះរបស់បងប្អូនប្រជាកសិករក្នុងការប្រកបរបរជាគេហៅថាជារឿយៗនៅក្នុងតំបន់នោះភាគច្រើនគឺអាស្រ័យផលទៅលើដំណាំដំឡូងមីពូជឬក៏សណ្តែកផ្សេងៗនៅក្នុងតំបន់ដើម្បីផ្គត់ផ្គង់នៅក្នុងគ្រួសារហើយក៏ដូចជាយកទៅលក់នៅលើទីផ្សារប៉ុន្តែតម្លៃឆ្នាំហ្នឹងគឺហាក់បីដូចជាទាបជាងឆ្នាំមុនដោយសារតែភ្លៀងវាអត់អំណោយផលហើយការដាំដុះហ្នឹងក៏មិនសូវជាប្រសើរប្រហែលដែរបាទអរគុណទុកជូនអាជ្ញាធរនៅទីនោះចាត់ចែងវិធានការដើម្បីធ្វើយ៉ាងម៉េចអាចឲ្យមានទឹកនឹងស្រោចស្រពទៅលើដំឡូងឬក៏ដំណាំរបស់បងប្អូនប្រជាកសិករនៅក្នុងខេត្តបៃលិនដែលរួមមានមន្ទីរជំនាញកសិកម្មមានផ្នែកខាងធនធានទឹកពាក់ព័ន្ធទឹកបាទហ្នឹងហើយមានផ្នែកសាធារណការចេះចូលរួមទៅកាយបលាយវេចប្រឡងអីឲ្យវាហូរមកទៅណាបាទហ្នឹងហើយអាដាមអភិបាលខេត្តអីគឺថាដាក់ម៉ាស៊ីនបូមបាញ់ទៅមកទៅបាទអរគុណសូមជូនរឿងមួយទៀតគឺពាក់ព័ន្ធទៅនឹងគេហៅថារឿងដីធ្លីប៉ុន្តែជារឿងបុគ្គលទេបាទពីអ្នកប្តីប្រពន្ធគឺថារងការរំលោភដីធ្លីពីអ្នកដទៃក៏ប៉ុន្តែត្រូវតុលាការចោទប្រកាន់ពួកគាត់ទៅវិញពីបទស្អីចឹងទៅបាទចាំមើលខ្លឹមសាររឿងនោះវាយ៉ាងម៉េចបាទករណីដីទំនាស់មួយកន្លែងនេះគឺថាស្ថិតនៅក្នុងភូមិកំពង់ក្រែងឃុំកំពង់ក្រែងស្រុកទឹកឈូខេត្តកំពតដែលបង្កឡើងដោយភាគីពីរគ្រួសារដែលមានដីស្រែព្រំប្រទល់ជាប់គ្នាហើយភាគីម្ខាងបោះបង្គោលព្រំចូលក្នុងដីស្រែភាគីម្ខាងក្នុងក្បាលដីបង្គោលទី1ប្រវែង 0.70 ម៉ែត្រចុងដីបង្គោលទី2ប្រវែង 0.30 ម៉ែត្រតែបែរជាម្ចាស់ដីស្រែដែលគេរំលោភនោះគេរំលោភចូលត្រូវបានតុលាការចោទប្រកាន់ពីបទធ្វើឲ្យខូចខាតដោយចេតនានិងផ្ដន់ទោសដោយមាត្រា410 និង411នៃក្រមព្រហ្មទណ្ឌអាយ៉ាឆ្នាំ2009ដែលខ្ញុំតែងតែលើកឡើងជារឿយៗហ្នឹងណាបាទប្តីប្រពន្ធដែលត្រូវតុលាការចោទប្រកាន់ថាបានធ្វើខូចខាតដល់ទ្រព្យសម្បត្តិអ្នកដទៃនោះឈ្មោះគឹមសុភ័ណ្ឌហើយបានឈ្មោះគឹមសុភ័ណ្ឌគាត់បាននិយាយថាគាត់បានដឹងថាប្តីប្រពន្ធដែលត្រូវតុលាការចោទប្រកាន់បានដឹងថាឈ្មោះគឹមសុភ័ណ្ឌបានរំលោភយកដីបន្លាយរបស់រដ្ឋមានទទឹង2 ម៉ែត្របណ្ដោយ27 ម៉ែត្រព្រមទាំងបានបោះបង្គោលថ្មចូលក្នុងក្បាលដីរបស់គាត់បែកខាងជើងប្រវែង 0.70 ម៉ែត្រចុងបង្គោលទី2ប្រវែង 0.30 ម៉ែត្រឃើញអញ្ចឹងក៏បានទៅវាយបង្គោលថ្មដែលភាគីម្ខាងបោះចូលក្នុងដីខ្លួននោះគឺថាបែកជ្រុងក្បាលអស់មួយចំណិតអស់តែមួយចំណិតតុលាការចោទក៏ដោយសំអាងថាគាត់នឹងបានហៅភាគីរំលោភយកដីបន្លាយរបស់រដ្ឋដែលមានព្រំប្រទល់ជាប់គ្នាព្រមទាំងអាជ្ញាធរភូមិឃុំទៅពិនិត្យផងដែរមុនពេលដាំបង្គោលចុះហេតុអីបានជាដាំបង្គោលចូលដីរបស់គាត់ទៅវិញអញ្ចឹងបានគាត់ទៅវាយណាគេមេឃុំអីទៅដែរប្រពន្ធដដែលបានបន្តថាគាត់បានដាក់ពាក្យប្តឹងពីភាគីវាយបង្គោលនោះទៅតុលាការដោយចោទប្រកាន់ពីបទបំផ្លាញទ្រព្យសម្បត្តិដោយចេតនាអញ្ចឹងភាគីម្ចាស់បង្គោលគេដាក់ពាក្យប្តឹងទៅតុលាការក្រោយមកតុលាការបានហៅពួកគាត់ចោទពួកគាត់ពីបទធ្វើឲ្យខូចខាតដោយចេតនានិងផ្ដន់ទោសតាមមាត្រាខាងលើមាញ់តែទន្ទឹមនឹងបញ្ហានេះលោកអ៊ូធុនមេភូមិកំពង់ក្រែងបានបំភ្លឺបញ្ជាក់ថាករណីទំនាស់ព្រំប្រទល់ដីស្រែរវាងភាគីទាំងពីរនេះភាគីដើមបណ្ដឹងឈ្មោះគឹមសុភ័ណ្ឌមុខរបរជានគរបាលធ្វើការនៅស្នងការខេត្តហើយលោកជាអាជីវកររកស៊ីទិញលក់ដីផងដែរហើយបច្ចុប្បន្នហ្នឹងណាធ្វើការជានគរបាលផងទិញដូរដីធ្លីផងរីឯភាគីដែលរងការចោទប្រកាន់ពីអ្នកប្តីប្រពន្ធនោះឈ្មោះលុញសុធាជាប្រពន្ធឈ្មោះអឹងមេតជាប្តីហើយជាមន្ត្រីដែលចូលនិវត្តន៍បាទហើយប្រពន្ធនៅផ្ទះប្តីចូលនិវត្តន៍ប្រពន្ធនៅផ្ទះអាហ្នឹងមានន័យថាអត់មុខរបរលោកបានបន្តថាភាគីឈ្មោះគឹមសុភ័ណ្ឌបានរំលោភយកដីបន្លាយរដ្ឋទៅទឹង2 ម៉ែត្របណ្ដោយ27 ម៉ែត្រមេភូមិគាត់ថាអញ្ចឹងព្រមទាំងដាំបង្គោលព្រំចូលទៅក្នុងដីស្រែរបស់ភាគីពីរអ្នកប្តីប្រពន្ធឈ្មោះលុញសុធានិងឈ្មោះអឹងមេតពិតប្រកបមែនអូមេភូមិគេថាពិតជាចូលទៅដីគេមែនចំណែកលោកហេងយួនជំទប់ទី1ឃុំកំពង់ក្រែងបានប្រាប់នាយកព័ត៌មានថាករណីនេះពិតដោយសម្ដីរបស់លោកមេភូមិអ៊ូធុនប្រកាសមែនហើយអាជ្ញាធរសិតតែទទួលស្គាល់អញ្ចឹងប៉ុន្តែអ្នកយកព័ត៌មានរបស់ហងមាសគឺថាมันអាចតាក់ទងសុំការបំភ្លឺពីទី1ហៅថាអ្នកដែលម្ចាស់បង្គោលដែលត្រូវពីអ្នកប្តីប្រពន្ធវាយចាញ់នោះហើយសុំការបំភ្លឺពីតុលាការបានទេ
បាទរឿងនេះវាមានរឿងពីរកើតឡើងរឿងព្រំមត្តនផងរឿងរដ្ឋប្រវេណីផងអញ្ចឹងមុននឹងចោទប្រកាន់ពីរឿងព្រំមត្តនគេត្រូវស្វែងរកដោះស្រាយរឿងរដ្ឋប្រវេណីសិនអានឹងជាគោលការណ៍ច្បាប់មានន័យថាគេរកឲ្យឃើញថាតើដីរបស់ពូមីងដែលថាទៅវាយបកគូលគេហ្នឹងនៅតាណាដីរបស់បងនគរបាលនៅតាណាព្រំដែលមកបោះនៅលើដីហ្នឹងគឺពិតជាត្រឹមត្រូវទេបោះហ្នឹងឬក៏បោះចូលដីគេមែនបើបោះចូលដីគេមែនអាហ្នឹងគេវាយទៅហើយព្រោះនៅលើដីរបស់គេអាហ្នឹងវាអញ្ចឹងក៏ប៉ុន្តែបើរកឃើញថាបោះចូលដីនោះប៉ុន្តែជាដីរបស់អ្នកបោះអាហ្នឹងគឺថាវាយហ្នឹងវាខុសច្បាប់ហើយអញ្ចឹងហើយបានជាគេត្រូវឲ្យដោះស្រាយបញ្ហារដ្ឋប្រវេណីថាបោះនឹងត្រូវឬក៏ខុសសិនទើបគេចោទប្រកាន់ពីបទព្រំមត្តនជាក្រោយអាហ្នឹងគេហៅថារឿងរដ្ឋប្រវេណីវាត្រូវបង្អង់រឿងព្រំមត្តនសិនបាទមុននឹងអាចឈានទៅការដោះស្រាយរឿងព្រំមត្តនគេដោះស្រាយរឿងព្រំដីនេះឲ្យច្បាស់សិនដីកម្មសិទ្ធិរបស់នរណានៅតាណាសិនបានគេរកឃើញនរណាខុសនរណាត្រូវចុះបើយើងវាយនៅលើដីរបស់យើងខុសដែរហ្នឹងវាអញ្ចឹងកាលណានៅលើដីរបស់យើងទ្របរបស់យើងអាបកគោលហ្នឹងទ្របរបស់យើងវិញអញ្ចឹងអ្នកដែលមកបោះគឺខុសប៉ុន្តែខ្ញុំមិនបាននិយាយថាអ្នកដែលបោះខុសអ្នកដែលវាយត្រូវអីទេចង់និយាយថាការដោះស្រាយគឺត្រូវដោះស្រាយរកឲ្យឃើញថាបោះបកគោលនៅលើដីអ្នកណាសិនបានដឹងថាអ្នកណាវាយនឹងខុសឬក៏ត្រូវតែប៉ុណ្្នឹងឯងបាទប៉ុន្តែអាជ្ញាធរគេគ្រប់គ្រងខាងអ្នកវាយនេះខ្ញុំមិនដឹងដែរអញ្ចឹងជូនទៅលោកបត្រាវិញបាទបាទអរគុណឥឡូវមួយរឿងទៀតនិយាយពីស្ពានបាក់វិញម្ដងបងប្អូនប្រជាពលរដ្ឋប្រហែលជាដល់មានជ័យណាជាង600គ្រួសារជាងបាទរស់នៅក្នុងភូមិរំជែកស្រុកលងវែងលោកសម្ដែងការព្រួយបារម្ភចំពោះថ្ងៃខាងមុខទៅស្ពានដែកមួយនឹងអាចបាក់គ្រាដែលអាជ្ញាធរមិនសូវអើពើទេអញ្ចឹងទេមានតែអំពាវនាវអាជ្ញាធរជួយជួសជុលទំនប់ទឹកផងស្ពានដែកហ្នឹងផងឲ្យមានគុណភាពយូរអង្វែងសម្រាប់ការប្រើប្រាស់ដល់បងប្អូនជាពលរដ្ឋជាពិសេសហ្នឹងគឺបន្ទាប់ពីមានមន្ទីរសាធារណការដឹកជញ្ជូនខេត្តឧត្តរមានជ័យលោកសាងសង់ហាក់បីដូចជាគ្មានគុណភាពនេះជាការលើកឡើងរបស់បងប្អូនជាពលរដ្ឋនិយាយតាមគាត់ដែរបាទស្ពានដែកមួយហ្នឹងគឺមានប្រវែងតែ2-10ម៉ែត្រទេត្រូវបានមន្ទីរសាធារណការខេត្តឧត្តរមានជ័យលោកសាងសង់លើទំនប់ទឹកនៃព្រែកមួយដែលតភ្ជាប់ទៅលើផ្លូវចាស់ប្រវែង6គីឡូម៉ែត្រពីផ្លូវជាតិលេខ 67B បាទហើយឆ្ពោះទៅភូមិរំជែកហ្នឹងឃុំលងវែងស្រុកលងវែងខេត្តឧត្តរមានជ័យស្ពានដែកត្រូវសាងសង់ឡើងកាលពីដើមខែមករាឆ្នាំ2015ហ្នឹងបាទបន្ទាប់ពីប្រជាពលរដ្ឋក្នុងភូមិរំជែកទាំងអស់លោកសំណុំពរទៅដល់ឯកឧត្តមអភិបាលខេត្តគឺអាដាមសតវីចាប់តាំងពីខែកុម្ភៈបាទឆ្នាំ2015មកគិតដល់ឥឡូវគឺប្រហែលទៅ3ខែបាទហើយចំណែកដែលទំនប់ទឹកដែលមានប្រវែង105ម៉ែត្រគឺបានសាងសង់ឡើងកាលពីខែមិថុនាឆ្នាំ2011បាទហើយដោយមន្ទីរធនធានទឹកខេត្តឧត្តរមានជ័យដែលជាជំនួយរបស់អង្គការ SOA ដោយចំណាយថវិកាសរុបនឹងប្រមាណជា$1,700ហើយទំនប់ទឹកនេះក៏បានបាក់ស្រុតទៅវិញដែរទាំងស្រុងកាលពីខែតុលាឆ្នាំ2011ដដែលភាសាអីគឺទឹកជំនន់បាទតាក់ទងទៅនឹងការលើកឡើងបន្ថែមទៀតលោកជួនរតនិវង្សដែលជាក្រុមប្រឹក្សាឃុំលងវែងលោកបានលើកឡើងថាដោយសារតែទំនប់ទឹកខាងលើនេះគឺបាក់ស្រុតទៅវិញធ្វើឲ្យបងប្អូនប្រជាពលរដ្ឋមិនអាចធ្វើដំណើរទេហើយនឹងការដឹកជញ្ជូនផលដំណាំគ្រប់ប្រភេទទាំងអស់គឺឆ្លងកាត់បានមិនអាចឆ្លងកាត់បានទេទើបតែដើមខែមករាឆ្នាំ2015ហ្នឹងប្រជាពលរដ្ឋក្នុងភូមិរំជែកទាំងអស់លោកសាមគ្គីគ្នាលើកទំនប់ទឹកនេះជាថ្មីវិញដោយជួសជុលមានគ្រឿងចាក់ឯកជនមកឈូសឆាយដោយជួលគ្រឿងចាក់ហ្មងបាទហើយដោយពួកគាត់រេងគៀសប្រាក់គ្នាបានត្រឹមតែ$3,000ប៉ុណ្ណោះប្រហែលជា600ថ្លៃអ្នកជាងហ្នឹង600ថ្លៃគ្រួសារជាងហ្នឹងបន្ទាប់មកប្រជាពលរដ្ឋក៏បានទទួលស្ពានដែកខាងលើបំពាក់លើទំនប់ទឹកដើម្បីបទូស្រាកុំឲ្យថាទំនប់ទឹកទាំងអស់ហ្នឹងវាអាចបុកវាអាចធ្លាយទៀតអញ្ចឹងមានតែដាក់ស្ពានដែកហ្មងទៅពួកគាត់កាលពីខែកុម្ភៈហ្នឹងទទួលបានសាងសង់ដោយមន្ទីរសាធារណការនៅដឹកជញ្ជូនខេត្តប៉ុន្តែស្ពានដែកហ្នឹងត្រូវប្រជាពលរដ្ឋទាំងអស់កំពុងព្រួយបារម្ភទៅវិញនៃទំនប់ទឹកស្ពានដែកគោលស្ពានដែកដែលកំពុងតែបាក់ស្រុតជាបន្តបន្ទាប់ដោយសារតែមានភ្លៀងធ្លាក់ខ្លាំងនឹងបណ្ដាលឲ្យទឹកឡើងហូរបុកដីទំនប់លើស្ពានហ្នឹងផងអញ្ចឹងទេមានតែការជួសជុលស្នើសុំទៅដល់អាជ្ញាធរខេត្តផងហើយនៅមន្ទីរសាធារណការខេត្តដើម្បីលោកប្រមាលមើលពាក់ព័ន្ធទៅនឹងការខូចស្ពានការបាក់ស្រុតហ្នឹងថាធ្វើម៉េចសម្រួលឲ្យបងប្អូនប្រជាពលរដ្ឋលោកអាចងាយដឹកកសិផលចេញទីផ្សារបាននឹកឃើញដល់គ្រឿងចាក់ជូនគ្រឿងចាក់មករឿងនៅខេត្តកំពង់ឆ្នាំងវិញគឺមានន័យថាបងប្អូនសហគមន៍ជាមួយអាជ្ញាធរជំនាញចាប់គ្រឿងចាក់មកគ្រឿងបាទចាប់ហេតុផលអីបាទបើតាមការបញ្ជាក់របស់លោកប្រាក់លៀងហូនាយរងខណ្ឌរដ្ឋបាលជលផលកំពង់ឆ្នាំងលោកបានបញ្ជាក់ថា
គ្រឿងចាក់ត្រូវបានចាប់មួយគ្រឿងដោយសារតែការជីកកកាយតំបន់ព្រៃលិចទឹកឬក៏តំបន់បឹងអភិរក្សដែលត្រូវហើយលោកបានបញ្ជាក់ថាការជីកកាយបែបហ្នឹងត្រូវតែមានការអនុញ្ញាតឲ្យបានត្រឹមត្រូវពីក្រសួងកសិកម្មហើយការប្រើប្រាស់គ្រឿងចាក់នៅក្នុងតំបន់ដីលិចទឹកទាំងអស់គឺក៏ត្រូវតែសុំការអនុញ្ញាតពីស្ថាប័នជំនាញដែលពាក់ព័ន្ធមិនមែនសុំតែមាត់នោះទេឬក៏សុំតាមទូរស័ព្ទអីទេក៏ប៉ុន្តែនៅតំបន់បឹងកន្លែងបឹងកន្លែងថ្នោតនេះអាហ្នឹងបឹងកន្លែងថ្នោតឈ្មោះគេអញ្ចឹងជាកន្លែងដែលប្រទាញប្រទង់អាជ្ញាធរនិងប្រជាជនសហគមន៍ហើយការជីកដីនេះម្ចាស់គ្រឿងចាក់ត្រូវបានអនុញ្ញាតឲ្យត្រឹមតែធ្វើផ្លូវលំមួយខ្សែនៅតំបន់នោះបាទអញ្ចឹងគាត់អនុញ្ញាតឲ្យធ្វើផ្លូវលំទេមិនអាចជីកកាយផ្សេងទៀតបានទេបើសិនជាបងប្អូនប្រជាប្រដ្ឋនិងសហគមន៍មូលមតិគ្នានៅក្នុងការស្ដារបឹងនោះមែនក៏ត្រូវតែធ្វើលិខិតសុំការអនុញ្ញាតមកអាជ្ញាធរខេត្តឲ្យបានត្រឹមត្រូវដែរដើម្បីឲ្យមន្ត្រីជំនាញនិងក្រមចម្រុះចុះសិក្សាពិនិត្យទាំងអស់គ្នាឲ្យបានត្រឹមត្រូវទៅតាមផ្លូវច្បាប់ទើបដឹងថាការជីកកកាយបឹងបែបនោះប៉ះពាល់ឬក៏មិនប៉ះពាល់ហើយវាត្រូវឲ្យយើងចង់អភិវឌ្ឍបើសិនជាចេតនាចង់អភិវឌ្ឍស្អីមែនក៏ត្រូវតែអាជ្ញាធរគេត្រូវចូលរួមដែរគេត្រូវដឹងថាហ្នឹងវាប៉ះពាល់ស្អីវាស្អីណាបាទมันអាចធ្វើតែខ្លួនយើងបានទេបាទអញ្ចឹងគឺថា excavator មួយគ្រឿងម៉ូតូ3គ្រឿងគោយន្តមួយគ្រឿងនិងសាច់អួនចំនួនមួយចំនួនត្រូវបានសមត្ថកិច្ចនគរបាលសេដ្ឋកិច្ចនិងនគរបាលប៉ុស្តិ៍រដ្ឋបាលមូលដ្ឋាននឹងចាប់និងដកហូតទុកតាមបញ្ជារបស់លោករាជអាជ្ញាអមសាលាដំបងខេត្តកំពង់ឆ្នាំងលោកយុតិតវឌ្ឍនៈអញ្ចឹងហ្នឹងហើយបាទខណៈពេលដែលកំពុងតែជីកកាយដីបឹងនិងបូមទឹកនៅក្នុងតំបន់ហ្នឹងបាទអរគុណណាជូនទៅលោកបុត្រាមួយរឿងទៀតមុនសម្រាប់ចុងក្រោយទៅកាន់ព្រំដែនមណ្ឌលគិរីនោះវិញគឺខែវស្សាអញ្ចឹងវាការខ្វះខាតអាវភ្លៀងឬក៏អាវលំយើអញ្ចឹងតែខ្វះខាតហើយអញ្ចឹងទេអាយដាមបណ្ឌិតហ៊ុនម៉ាណែតលោកបានចុះទៅដល់ទីតាំងផ្ទាល់របស់កងកម្លាំងសឹករងនៅក្នុងខេត្តមណ្ឌលគិរីដើម្បីចុះសួរសុខទុក្ខទៅដល់បងជាវីរៈកងទ័ពនោះអាវភ្លៀងដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននាយកជាតិកម្ពុជានិងសម្ដេចកតេប្រធានបណ្ឌិតបូរនីហ៊ុនសែនត្រូវបានអាយដាមហ៊ុនម៉ាណែតនាយរងសេនាធិការចម្រុះនិងជាមេបញ្ជាការរងកងទ័ពជើងគូករួមដំណើរដោយនីតិហ៊ានរងនិងពលធានទាំងអស់ជាច្រើនរូបទៀតនឹងព្រមទាំងមានការអញ្ជើញចូលរួមពីអាយដាមអេងប៊ុននាងដែលជាអភិបាលនៃគណៈអភិបាលខេត្តមណ្ឌលគិរីលោកបាននាំយកទៅចែកជូនដល់កងកម្លាំងទាំង3ប្រភេទដែលកំពុងតែឈរជើងបំពេញភារកិច្ចការពារបូរណភាពដែនដីហើយក្នុងនោះគឺស្ថិតនៅតាមបន្ទាត់ព្រំដែនកម្ពុជាវៀតណាមក្នុងភូមិសាស្ត្រយុទ្ធភូមិភាគទី1លោកឧត្តមសេរីត្រីខិនមេងស្រេងដែលជាមេបញ្ជាការតំបន់ប្រតិបត្តិការសឹករងខេត្តមណ្ឌលគិរីខាងលើលោកបានរាយការណ៍ស្ដីពីស្ថានភាពតាមខ្សែបន្ទាត់ព្រំដែននិងស្ថានភាពទូទៅនៅក្នុងខេត្តព្រមទាំងសមិទ្ធផលនានាដែលបានកសាងក្នុងអង្គភាពមួយចំនួនហើយការប្រស័យតាក់ទងរវាងភាគីទាំងពីរក៏បានល្អប្រសើរដែរហើយក្នុងនោះលោកឧត្តមសេរីត្រីក៏បានថ្លែងអំណរគុណដល់ប្រមុខរដ្ឋាភិបាលដែលបានយកអំណោយដ៏ថ្លៃថ្លាមកផ្ដល់ជូនទៅដល់កងកម្លាំងទាំង3ប្រភេទនោះពីព្រោះថាភ្លៀងគឺចាប់ផ្ដើមធ្លាក់មកហើយអញ្ចឹងទេគឺកម្លាំងយើងនៅខ្វះគេហៅថាអាវភ្លៀងមួយចំនួនដែរអញ្ចឹងទេអាវភ្លៀងគឺជាមធ្យោបាយមួយដ៏សំខាន់សម្រាប់នីតិហ៊ានរងទាំងអស់ក៏ដូចជានីតិនគរបាលដែលកំពុងឈរជើងការបំពេញភារកិច្ចនៅតំបន់ព្រំដែនការពាក់សម្រាប់ការពារទឹកភ្លៀងគឺជារឿងមួយដែលសំខាន់សម្រាប់បំពេញបេសកកម្មបាទជ្រុំទូទៅអាដាមហ៊ុនម៉ាណែតក៏បានលើកឡើងដែរថាការផ្ដល់អាវភ្លៀងនៅពេលនេះគឺជាបទបញ្ជាមួយឬក៏ជាចំណុចមួយល្អប្រសើរសម្រាប់ឲ្យបងប្អូនលោកបប្រតិបត្តិឬក៏ទទួលបានគ្រប់គ្នាមិនឲ្យមានការខ្វះចន្លោះគ្នាទេហើយធ្វើយ៉ាងណាត្រូវចែកជូនទៅដល់កងកម្លាំងដែលកំពុងបំពេញភារកិច្ចឲ្យបានដល់ដៃភ្លាមហ្មងក្នុងរដូវវស្សាហ្នឹងដើម្បីជាការមួយតបស្នងចំពោះបងប្អូនដែលចូលជើងការពារនៅតំបន់ព្រំដែនទាំងនោះបាទគ្នាពិបាកណាតាមព្រំដែនព្រំអីយើងដឹងហើយសពបាទដែលយើងនៅតាមជនបទធម្មតាក៏ពិបាកដែរមានខ្យល់មានព្យុះមានភ្លៀងធ្វើឲ្យបាក់ផ្ទះបាក់ស្បែកចុះគ្នានៅតាមព្រៃហ្មងសិតតែដើមឈើហ្មងភ្លៀងមកតរហូតអត់ខែភ្លៀងក៏ភ្លៀងណាបាទខបាយឈើវាតាក់ទាញអរគុណនៅពេលនេះយើងខ្ញុំសូមអនុញ្ញាតសម្រាប់លេសិនតិចទៀតមានរឿងក្តៅជូនបងប្អូនដែលកំពុងទស្សនាបន្តបាទ